បាទសួស្តីបងប្អូនអរគ្នាអញ្ចឹងថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនអំពីការដាក់ column នៅក្នុងកម្មវិធី Microsoft Word អញ្ចឹងដាក់ column ហ្នឹងវាអត្ថប្រយោជន៍របស់វាគឺវាចែកប្លុកអញ្ចឹងណាចែកមកជួរ Word ខណ្ឌវាមកជួរអញ្ចឹងណាមកកង់អក្សររបស់យើងដូចយើងវាយតកតងនឹងពាក្យនេះកំណាព្យអញ្ចឹងពាក្យកំណាព្យយើងត្រូវចែកវាមកប្លុកវានេះអញ្ចឹងទៅមកខណ្ឌអញ្ចឹងទៅបាទអញ្ចឹងដើម្បីដាក់ column ហ្នឹងគឺយើងចូលទៅ layout ហើយយកពាក្យថា column ចឹងយកពាក្យថា column នៅលើនេះវាមានគំរូស្រាប់មួយចំនួនតែយើងអត់រើសយកអាស្រាប់ចឹងឯងយើងចង់កែទៅតាមដែលយើងចង់បានចឹងវាបង្ហាញគំរូមួយចំនួនចឹងយើងចូលទៅ more column មកចាំ more column ទៅអានេះវាមានគំរូស្រាប់មួយចំនួនវាយើងចង់បានលើហ្នឹងដល់អានេះវាអស់តែ3គំរូស្រាប់នេះអស់តែ3ចូលយើងចង់បានច្រើនជាងហ្នឹងអញ្ចឹងយើងត្រូវនេះតឡើងលេខនៅនេះបាទចូលទៅថាខ្ញុំចង់ដាក់5ប្រឡោះហ្នឹងហើយតមកបើសិនជាចង់ឲ្យមានបន្ទាត់នៅចន្លោះ column ហ្នឹងយើង tick លើ line between អញ្ចឹងពី column មួយទៅ column មួយវាមានបន្ទាត់នឹងខណ្ឌកដាលឲ្យយើងហើយអានេះគឺជាប្រវែង space នៃ column ហ្នឹងប្រវែងរបស់ column ហើយនឹងប្រវែង space របស់ column អញ្ចឹងខ្ញុំអត់កំណត់ line ហ្នឹងឯអាហ្នឹងខ្ញុំអត់ប៉ះពាល់ឲ្យវាទេឲ្យវាអូតូអញ្ចឹងទៅអញ្ចឹងបើសិនជាខ្ញុំចង់កែប្រែអីចាំខ្ញុំទៅទាញនៅពេលដែលវាចែក column ឲ្យផ្ទាល់អាហ្នឹងវាស្រួលជាងអញ្ចឹងចុច OK មកឧទាហរណ៍ថាចង់បានប៉ុណ្ណឹងបាទនេះវាចែកជា5ប្រឡោះឲ្យយើងនេះអញ្ចឹងយើងដើម្បីនេះយើងវាយអក្សរចូលបាទនៅពេលដែលយើងវាយអក្សរចូលនៅក្នុងប្រឡោះហ្នឹងហើយបន្តមកឧទាហរណ៍ប៉ុណ្ណេះយើងចង់ឆ្លងមកវាយក្នុងប្រឡោះនេះម្ដងអញ្ចឹងដើម្បីឆ្លងគឺយើងចុច Ctrl Shift Enter អញ្ចឹងនៅពេលដែលយើងឆ្លង column មកឃើញមានបន្ទាត់នៅចំពុះចំកដាលហើយឃើញវាយទៀតអញ្ចឹងវាចែកប្លុកយើងសេអញ្ចឹងណាបាទអញ្ចឹងខ្ញុំ print preview ឲ្យមើលម្ដងសិននេះវាចែកយើងអញ្ចឹងវាស្មើអញ្ចឹងណាអញ្ចឹងខ្ញុំសរសេរឲ្យគ្រប់5ប្រឡោះអញ្ចឹងឆ្លងមួយទៀត Ctrl Shift Enter បាទអញ្ចឹងយើងវាយអក្សរមកឲ្យពេញអញ្ចឹងតែមកអត់តាន់ពេញក៏បានដែរឆ្លង Ctrl Shift Enter បាទ Ctrl Shift Enter នេះចុងក្រោយអញ្ចឹងវាមាន5ប្រឡោះហើយមួយទៀតដែលចង់ប្រាប់កន្លែងដែលនេះ space នេះវាធំយើងអត់ចង់ឲ្យសល់ធំអញ្ចឹងយើងទាញដូចមិញដូចខ្ញុំប្រាប់មិញថាយើងបើចាំកំណត់ពីក្នុងមកក៏បានដែរយើងចូលមកទាញអានេះយើងវាយទៅយើងទាញចាក់ស្ដែងនៅតាមspace ផ្ទៃដែលយើងចង់បានអញ្ចឹងណាបាទអញ្ចឹងបន្តមកឧទាហរណ៍ថាចប់ប៉ុណ្ណឹងខ្ញុំចង់ដាក់ column តែប៉ុណ្ណឹងឯងបើដាក់ឲ្យពេញប្រឡោះហ្នឹងទាំងអស់ក៏បានដែរមកเพจហ្នឹងគឺវាទាំងអស់តែពេលខ្លះឯកសារយើងវាអត់ត្រូវចែកអញ្ចឹងទាំងអស់ទេវាចែកតែកន្លែងណាដែលចង់ចែកទេកន្លែងណាដែលចង់វាយធម្មតាវិញគឺវាយធម្មតាអញ្ចឹងអាហ្នឹងគេមានវិធីផ្ដាច់វាចឹងដើម្បីផ្ដាច់វាយើងដាក់ម៉ៅនៅខាងចុងអក្សរប្រអស់នៅខាងស្ដាំហ្នឹងនៅចុងអក្សរប្រអស់មកហើយបន្ទាប់មកយើងចូលទៅ column វិញបាទចូល layout column វិញមកហើយយើងយក more column ដូចគ្នានៅពេលដែលយើងបង្កើតយើងយក more column អញ្ចឹងយើងផ្ដាច់យើង more column ដែរអញ្ចឹងយើងយក one column អញ្ចឹងឲ្យវាដាក់តែមួយវិញអត់បែងចែកច្រើនទេ អ
ប៉ុណ្ណឹងអត់តន់ហើយទេអញ្ចឹងនៅកន្លែងនេះសំខាន់គឺត្រូវរើសកន្លែងហ្នឹងបើសិនជាយើងផ្លេចរើសនៅកន្លែងនេះផ្លេចបដូរនៅកន្លែងហ្នឹងអូខេទៅវាជាប់អា whole document នេះអញ្ចឹងគឺវាដាច់មកទាំងអស់វិញអត់ជាប់ column ឯកន្លែងនេះគឺដាច់មកតាមធម្មតាដូចយើងវាយធម្មតាវិញអញ្ចឹងអានេះខ្ញុំចង់ឲ្យវានេះផ្ដាច់ចាប់ពីត្រឹមដែលយើងដាក់ម៉ៅមកយើងយកពាក្យថា this point forward អញ្ចឹងចាប់ពីចំណុចដែលយើងដាក់ម៉ៅមកបាទអញ្ចឹងយើងចំណុចដាក់ម៉ៅមកអញ្ចឹងទៅយើងអូខេទៅវាដាច់តត្រឹមអក្សរដែលយើងវាយដល់ប្រវាយណាគឺវាមាន column ដល់វាយហ្នឹងអញ្ចឹងអានេះឧទាហរណ៍ខ្ញុំវាយចេះអញ្ចឹងវាយទៅវាពេញអញ្ចឹងវាយទៅវាពេញដល់ខាងធម្មតាវាអត់បែងចែកដល់លើទេចានេះអត់មានអក្សរហេតុអីបានវានេះវានៅចែកដែរអត់មានអក្សរផងនៅស្អីយើងជាប់ចុះបន្ទាត់នៅហ្នឹងយើងលុបចុះបន្ទាត់ទៅអាហ្នឹងវាបាត់បាទហ្នឹងគឺអញ្ចឹងបាទអញ្ចឹងដើម្បីរបៀបដាក់ column ហ្នឹងបែងចែក column ហ្នឹងនៅក្នុងកម្មវិធី Microsoft Word មានតែប៉ុណ្្នឹងបាទគុណច្រើនសម្រាប់ការទស្សនាវីដេអូពីដើមរហូតដល់ចប់បាទ